ស្ដីតិជនរបស់ហានម៉ៃព្រះថ្ងៃនេះយើងលំអិតប្រភេទ ampli 450វ៉ាត់ជូនវិទ្គុណម្ចាស់នៅខាងខេត្តកំពង់ធំអញ្ចឹងប្រភេទ450វ៉ាត់នេះដូចខ្ញុំជម្រាបពីមុនអញ្ចឹងវាមាន mixer នៅនឹងហើយការប្រើប្រាស់យើងអាចដាក់បានឆាង4ករណីមួយចង់បងប្អូនគិតថាចង់ដាក់បាស ធុងបាស2ធុងបាស3ទឹកក75 2ឬក៏4ទឹកដាក់បានមួយចំហៀង2ឆាងមីក្រូយើងដាក់បាន2អញ្ចឹងទាំងអស់វា4អឺបើបងប្អូនចង់ប្រើទៅឆាងសុតគឺបាន4ឆាងអញ្ចឹងយើងអត់ប្រើបាសកើតទេតែបើបងប្អូនចង់ប្រើបាសអឺយើងមាន ampli មួយផ្សេងទៀតឬក៏ធុង speaker មួយទៀតយើងអាចនឹងបដែតចេញពីនេះបាននេះទៀតខ្ញុំនឹងធ្វើតេស្តឲ្យមើលអញ្ចឹងប្រភេទអឺ450វ៉ាត់នេះអញ្ចឹងឥឡូវនេះខ្ញុំតេស្តធុងបាស2ហើយនិងឆាង2អញ្ចឹងក្នុងការប្រើប្រាស់សូមខ្ញុំបើកឲ្យបងប្អូនមើលអញ្ចឹងការតខាងក្រោយនេះបងប្អូនអញ្ចឹងមួយជំហានខាងនេះពាក់ព័ន្ធជាមួយគ្រឿង ampli ខាងក្នុងនេះវាមាន ampli ខាងក្នុងពីរគ្រឿងខាងក្នុងអញ្ចឹងមួយផ្នែកខាងនេះមួយជំហានខាងនេះជំហានខាងនេះជំហានអញ្ចឹងដូចនេះហើយនឹងដូចនេះដូចគ្នាដូចនេះហើយមួយនេះដូចគ្នាអញ្ចឹងនៅនេះនេះអញ្ចឹងឥឡូវយើងដាក់បាសខាងនេះអញ្ចឹងមីក្រូដាក់ខាងនេះអញ្ចឹងដល់ពេលដែលយើងបើកយើងបើកមក ជាថ្ងៃធ្វើបុណ្យពួកយើងប្រជុំគ្នាមុនទៅលេងបុណ្យ អញ្ចឹងនៅពេលដែលយើងចង់គិតថាចង់ជួយឆាងមីក្រូឲ្យខ្លាំងនេះបលីនេះយើងងាកមកខាងមីក្រូឲ្យខ្លាំងមកមិនបាត់បាសទេ ស្រីណាល្អជាងគេ Holiday យើងចង់បើកឲ្យខាងបាសខាងនេះលឺខ្លះបាត់នេះបាសសុតយើងងាកមកខាងនេះបាសសុត ពួកយើងប្រជុំគ្នាមុនទៅលេងបុណ្យ Holiday មានស្រី យើងយើងបើកមីក្រូឡើងមកខាងនេះ ដើរដង្ហែតាមមាត់ទន្លេស្រីណាល្អជាងគេ Holiday I love you Holiday ហើយក៏បងប្អូនចង់ប្រើជាធុងបាសមួយទៀតឧទាហរណ៍ថា ampli នេះយើងប្រើឆាង4ចុះអឺជាមួយខាង2អញ្ចឹងយើងប្រើមកខាង2យើងថា4យើងចង់បន្តទៅជាធុងបាសឬក៏បងប្អូនមានបែបធុងបាស speaker ឬក៏បងប្អូនមានជាធុងបាសមាន ampli ក្រៅបងប្អូនមានពាក់ព័ន្ធជាមួយវលីមួយនេះគ្រប់គ្រងដូចចេញទៅមួយទៀតអញ្ចឹងដល់ពេលដែលយើងបើកឡើងបងប្អូនបាត់វលីមួយនេះសិនមកវលីនេះគ្រប់គ្រងដោយឆាងមីក្រូអញ្ចឹងច្រកមួយនេះគឺចេញ Holiday ជាថ្ងៃធ្វើបុណ្យពួក អញ្ចឹងពេលដែលយើងបើកមកល្មមហើយ មុន យើងបើកមីក្រូ ទៅ មក លេងបុណ្យ Holiday មានស្រីមានប្រុសដើរដង្ហែតាមមាត់ទន្លេស្រីណាល្អ ពាក់ព័ន្ធជាមួយទៅឆាមីក្រូបងប្អូននេះវលី4មួយនេះ1 2 3 4 5ទាំងនេះពាក់ព័ន្ធទៅឆាងមីក្រូផ្នែកខាងលើអញ្ចឹងនៅផ្នែកចេញខាងនេះគឺគ្រប់គ្រងដោយវលីទាំងអស់នេះជាមួយគ្នាអញ្ចឹងវានៅចែកដាច់គ្នាយើងចង់បិទឆាងមីក្រូខាងនោះឧទាហរណ៍យើងបិទនេះបិទផ្លឹបមកអញ្ចឹងវលីមួយនេះក៏នៅតែលឺពេលយើងបើក ស្រី ឃើញលឺ ប្រុសដើរ ហើយបើចង់លឺឆាងមីក្រូយើងបើកមួយទៀត ស្រីណាល្អជាងគេ Holiday I love you Holiday I love you យើងធ្វើវីដេអូប៉ុណ្ណឹងហើយយើងត្រៀមរៀបចំទៅខ្ចប់ផ្ញើជូនគុណចាស់ខាងខេត្តកំពង់ធំហើយបងប្អូននៅខាងកំពង់ចាមយើងហើយជាល្ងាចនេះអាចនឹងផ្ញើមួយទៀតដែរប្រភេទ250វ៉ាត់ជាងឥឡូវយើងផ្ញើជូនដេចគុណមុនដោយសារគុណបញ្ញាប់ធ្វើកម្មវិធីជាងបងប្អូនដែលកំងប្រភេទ450វ៉ាត់មករងចាំបងប្អូនយើងដំឡើងរាល់ថ្ងៃអញ្ចឹងខ្វះអវ៉ាន់ជូនបងប្អូនមានការយឺតយ៉ាវហើយចំពោះឆាងយើងតម្លើង40ពីមុនយើងអស់ទៀតហើយសល់តែ2នេះទៀត ទាំងពីរនេះក៏មានម្ចាស់ដែរហើយតែយើងអត់ទាន់តឡើងទីរួចសមមិញក៏យើងលក់បានឈុតឈុតដែរប្រភេទ250វ៉ាត់យើងបានស្ទះប្រភេទ250វ៉ាត់ហើយប្រភេទ450វ៉ាត់នេះការប្រើប្រាស់ស្រួលងាយងាយតែចំពោះតែខ្ញុំអ្នកអ្នកដឹងការប្រើប្រាស់បងប្អូនដែលយកទៅមុនមុនអធិស្ឋានផងអត់សូវបានធ្វើវីដេអូបញ្ជាក់ឲ្យច្បាស់ព្រោះតែរួចផ្ញើរួចផ្ញើរួចផ្ញើបាទអរគុណសម្រាប់ការតាមដានទស្សនៈបងប្អូនទាំងអស់គ្នាបងប្អូនត្រូវការធុងបាសនេះប្រភេទនេះប្រើអាគុយបានបងប្អូន speaker យើងដំឡើងអឺយើងរើសបានអ color ស្អាតស្អាតយើងអង្គុយស្អាតស្អាតដាក់ជូនបងប្អូនអត់ទៅទីស្រាប់ស្រាប់ទេប្រភេទទឹកសានោះយើងមានច្រើនបាទអរគុណជម្រាបលា។